សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. វិញ្ញាសាផែនដីនិងបរិស្ថានវិទ្យាសំណួរតើស្ថានីយអវកាសអន្តរជាតិនិងលំហអាចផ្ដល់សារៈប្រយោជន៍ដល់មនុស្សជាតិនិងភពផែនដីអ្វីខ្លះចំឡើយស្ថានីយអវកាសអន្តរជាតិនិងលំហអាចផ្ដល់សារៈប្រយោជន៍ដល់មនុស្សជាតិនិងភពផែនដីដូចជាផ្ដល់ជាកន្លែងស្រាវជ្រាវវិទ្យាសាស្ត្រអវកាសជាទីតាំងពិសេសសម្រាប់ពិសោធន៍វិទ្យាសាស្ត្រអវកាសជាទីតាំងសម្រាប់ជួយបង្កើតនៅបច្ចេកវិទ្យាថ្មីៗជួយជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសនានាជួយត្រួសត្រាយផ្លូវក្នុងការរុករកទីអវកាសដល់អាកាសយានិកទាំងឡាយអាចការពារផែនដីពីការប៉ះទង្គិចពីអង្គផ្សេងៗនិងអាចផ្ដល់នៅអ៊ីដ្រូសែនសំណួរតើភពក្នុងនិងភពក្រៅនៃប្រព័ន្ធព្រះអាទិត្យមានលក្ខណៈពិសេសយ៉ាងណាខ្លះចំឡើយលក្ខណៈពិសេសនៃភពក្នុងនិងភពក្រៅមានលក្ខណៈពិសេសភពក្នុងគឺជាភពសិលាហើយមានផ្ទៃហាប់ណែនមានទំហំតូចហើយនៅជិតៗគ្នាក្នុងប្រព័ន្ធព្រះអាទិត្យមានទំនាញខ្សោយដោយសារវាមានទំហំតូចជាភពក្តៅដោយសារវាស្ថិតនៅជិតព្រះអាទិត្យដងស៊ីតេខ្ពស់ជាងដោយសារមាឌរបស់វាតូចដោយឡែកលក្ខណៈពិសេសនៃភពក្រៅវិញភាគច្រើនជាភពឧស្ម័នមានទំហំធំហើយស្ថិតនៅឆ្ងាយឆ្ងាយពីគ្នាមានទំនាញខ្លាំងដោយសារវាមានទំហំធំមានសីតុណ្ហភាពផ្ទៃលើត្រជាក់នៅឆ្ងាយពីព្រះអាទិត្យនិងមានដងស៊ីតេទាបសំណួរតើស្រទាប់អូហ្សូនមានសារៈសំខាន់សម្រាប់ផែនដីយើងយ៉ាងណាខ្លះចំឡើយសារៈសំខាន់របស់ស្រទាប់អូហ្សូនសម្រាប់ផែនដីគឺស្រទាប់អូហ្សូនបានដើរតួនាទីជាខែលសម្រាប់ការពារពីកាំរស្មីស្វ័យអ៊ុលត្រាដែលជាកាំរស្មីផ្ដល់ផលប៉ះពាល់ដល់ជីវិតមនុស្សនិងសត្វនៅលើផែនដីមិនឲ្យវាចាំងមកលើផែនដីទាំងស្រុងបានសំណួរប្រសិនបើស្រទាប់អូហ្សូនត្រូវបានធ្លុះធ្លាយតើនឹងមានអ្វីកើតឡើងចំពោះជីវិតនៅលើផែនដីចំឡើយប្រសិនបើស្រទាប់អូហ្សូនត្រូវបានធ្លុះធ្លាយនោះវានឹងមានផលប៉ះពាល់ចំពោះជីវិតនៅលើផែនដីដូចជាធ្វើឲ្យមានការកើនឡើងកម្ដៅសកលកើនឡើងនីវ៉ូទឹកសមុទ្រដោយសារការរលាយទឹកកកពុលនិងបំរែបំរួលអាកាសធាតុសំណួរហេតុអ្វីបានជាមានជំនោរនិងលំនៀកសមុទ្រចំឡើយបាតុភូតជំនោរនិងលំនៀកសមុទ្រកើតឡើងដោយសារមានទំនាញរវាងព្រះច័ន្ទនិងព្រះអាទិត្យមកលើផែនដីសំណួរតើគេត្រូវធ្វើដោយម្តេចខ្លះដើម្បីកាត់បន្ថយល្បឿននៃការកើនឡើងកម្ដៅផែនដីចំឡើយដើម្បីកាត់បន្ថយល្បឿននៃការកើនឡើងកម្ដៅនៅផែនដីយើងមានមធ្យោបាយដូចជាកាត់បន្ថយការប្រើប្រាស់ផូស៊ីលឥន្ធនៈរក្សាប្រៃឈើមានស្រាប់និងដាំដើមឈើបន្ថែមនិងកាត់បន្ថយការប្រើប្រាស់យានយន្តចាស់ចាស់សំណួរតើអ្នកវិទ្យាសាស្ត្រប្រើវិធីអ្វីខ្លះដើម្បីចាត់ថ្នាក់សិលាតើគេធ្វើការចាត់ថ្នាក់សិលាជាប៉ុន្មានប្រភេទអ្វីខ្លះចំឡើយនៅក្នុងការចាត់ថ្នាក់សិលាអ្នកវិទ្យាសាស្ត្របានប្រើប្រាស់តាមរបៀបដែលពួកវាកកើតនិងលក្ខណៈវិនិច្ឆ័យ2យ៉ាងគឺវាយភាពនិងសមាសធាតុផ្សំហើយតាមវិធីសាស្ត្រនេះអ្នកវិទ្យាសាស្ត្របានធ្វើការចាត់ថ្នាក់សិលាជា3ប្រភេទគឺសិលាមមាសិលាប្រែកំណើតនិងសិលាកំតិចកំណរសំណួរដោយម្តេចដែលហៅថាសំណឹកចូលរាប់ឈ្មោះភ្នាក់ងារសំណឹកសំខាន់ៗនៅលើផ្ទៃផែនដីឲ្យបានចំនួន6ចំឡើយដែលហៅថាសំណឹកគឺជាដំណើរការនៃការសឹកឬពុកផុយនៃសិលាឬដីបង្កើតបានជាកំតិចកំណរត្រូវបានដឹកជញ្ជូនពីកន្លែងមួយទៅកន្លែងមួយតាមរយៈកម្លាំងទឹកហូរកម្លាំងខ្យល់បក់និងរលកជាដើមហើយភ្នាក់ងារសំណឹកសំខាន់ៗនៅលើផ្ទៃដីទាំង6មានដូចជាកម្លាំងទឹកហូរកម្លាំងខ្យល់បក់កំណកទឹកភ្លៀងទឹកកកនិងរលកសំណួរ
តើរយៈពេលបង្វិលជុំរបស់ភពរណបណាមួយឆាប់ជាងគេនិងភពណាមួយយូរជាងគេហេតុអ្វី?ចំឡើយរយៈពេលបង្វិលជុំរបស់ភពពុទ្ធឆាប់ជាងគេព្រោះភពនេះមានទីតាំងនៅជិតព្រះអាទិត្យជាងគេបើធៀបទៅនឹងភពដទៃទៀតក្នុងប្រព័ន្ធព្រះអាទិត្យគឺឈរនៅលំដាប់ទី1ដែលធ្វើឲ្យវាមានទំនាញខ្លាំងជាមួយព្រះអាទិត្យធ្វើឲ្យវាធ្វើចលនាលឿនក្នុងគន្លងជុំវិញព្រះអាទិត្យម្យ៉ាងទៀតតាមច្បាប់ចលនាទី2របស់ Kepler ភពដែលនៅជិតព្រះអាទិត្យតែងតែធ្វើចលនាលឿនជាងភពដែលនៅឆ្ងាយពីព្រះអាទិត្យដល់ឯភពដែលធ្វើចលនាបង្វិលជុំរយៈពេលយឺតជាងគេគឺភពណេបតូនព្រោះភពនេះមានទីតាំងនៅឆ្ងាយជាងគេក្នុងប្រព័ន្ធព្រះអាទិត្យនាំឲ្យវាមានគន្លងជុំវិញព្រះអាទិត្យធំដោយប្រើរយៈពេល163ឆ្នាំ265ថ្ងៃនៃភពផែនដីដើម្បីវិលបានមួយជុំព្រះអាទិត្យសំណួរដោយម្ដេចដែលហៅថាបាតុភូតសូរ្យគ្រាសនិងចន្ទគ្រាសចំឡើយដែលហៅថាបាតុភូតសូរ្យគ្រាសគឺជាបាតុភូតធម្មជាតិដែលកើតឡើងនៅពេលដែលព្រះច័ន្ទស្ថិតនៅចន្លោះរវាងព្រះអាទិត្យនិងភពផែនដីហើយស្រមោលរបស់ព្រះច័ន្ទបានគ្របដណ្ដប់ដោយផ្នែកនៃផ្ទៃផែនដីបាតុភូតធម្មជាតិនេះកើតឡើងនៅពេលថ្ងៃចំណែកបាតុភូតចន្ទគ្រាសគឺជាបាតុភូតធម្មជាតិដែលកើតឡើងនៅពេលផែនដីស្ថិតនៅចន្លោះរវាងព្រះអាទិត្យនិងព្រះច័ន្ទនៅពេលនោះស្រមោលរបស់ផែនដីត្រូវបានគ្របដណ្ដប់ទៅលើផ្ទៃនៃព្រះច័ន្ទទាំងស្រុងបាតុភូតនេះគឺកើតនៅពេលយប់សំណួរបច្ចុប្បន្ននៅកម្ពុជាតើប្រភពថាមពលកើតឡើងវិញមួយណាដែលរដ្ឋាភិបាលនិងកំពុងអភិវឌ្ឍព្រោះអ្វីចំឡើយបច្ចុប្បន្ននៅកម្ពុជាប្រភពថាមពលកើតឡើងវិញដែលរដ្ឋាភិបាលបាននិងកំពុងអភិវឌ្ឍគឺថាមពលទឹកព្រោះតែកម្ពុជាយើងជាប្រទេសដែលសម្បូរទៅដោយប្រភពទឹកដូចជាស្ទឹងទន្លេទឹកធ្លាក់ទឹកជ្រោះលាក់និងលាក់ម្យ៉ាងវិញទៀតធម្មពលទឹកវាអាចផ្ដល់ជាធម្មពលអាកាសនីបានច្រើនហើយមានតម្លៃថោកព្រមទាំងមិនប៉ះពាល់ដល់បរិស្ថានដែលជាគន្លឹះក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យមានសេដ្ឋកិច្ចរីកចម្រើនបានល្អសំណួរបច្ចុប្បន្ននេះគេសង្កេតឃើញថាតំបន់មួយចំនួននៅជាប់សមុទ្រនិងកោះមួយចំនួនទៀតត្រូវលិចកប់ទៅក្នុងទឹកចូលបញ្ជាក់អំពីមូលហេតុនៃបាតុភូតនេះចំឡើយបច្ចុប្បន្ននេះគេសង្កេតឃើញថាតំបន់មួយចំនួននៅជាប់សមុទ្រនិងកោះមួយចំនួនទៀតត្រូវបានលិចកប់ទៅក្នុងទឹកមូលហេតុនៃបាតុភូតនេះគឺបណ្ដាលមកពីកំណើនផលផ្ទះកញ្ចក់នាំឲ្យមានកំណើនកម្ដៅលើភពផែនដីជាបុព្វហេតុធ្វើឲ្យមានការរលាយទឹកកកនៅប៉ូលនិងតំបន់ភ្នំខ្ពស់ៗនាំឲ្យមានកំណើននីវ៉ូទឹកសមុទ្រដែលបង្កឲ្យមានគ្រោះថ្នាក់យ៉ាងខ្លាំងសំណួរតើបញ្ហាបរិស្ថាននៅកម្ពុជាមានអ្វីខ្លះក្នុងបណ្ដាបញ្ហាទាំងនោះតើបញ្ហាណាមួយដែលរដ្ឋាភិបាលបាននឹងកំពុងមានវិធានការមើងម៉ាត់ក្នុងការបង្ក្រាបហេតុអ្វីចំឡើយបញ្ហាបរិស្ថានសំខាន់ៗនៅកម្ពុជាមានដូចជាការបាត់បង់ព្រៃឈើសំណឹកដីការទុកដាក់កាកសំណល់ការបំពុលខ្យល់កំណកល្បាប់ម៉ត់មានកប់ក្នុងដីនិងកំណើននគររូបនីយកម្មជាដើមនៅក្នុងចំណោមបញ្ហាទាំងអស់ខាងលើមានបញ្ហាមួយដែលរដ្ឋាភិបាលបាននឹងកំពុងមានវិធានការយ៉ាងម៉ឺងម៉ាត់ក្នុងការបង្ក្រាបគឺការកាប់បំផ្លាញព្រៃឈើខុសច្បាប់ព្រោះព្រៃឈើនៅកម្ពុជាកំពុងទទួលរងនឹងការបាត់បង់ឬការបំផ្លាញពីកត្តាមួយចំនួនដូចខាងក្រោមកំណើនតម្រូវការក្នុងស្រុកដែលបច្ចុប្បន្នប្រជាជនកម្ពុជាមានការកើនឡើងនោះតម្រូវការនៃការសាងសង់លំនៅឋាននិងសាងសង់ជំរកក្នុងទម្រង់ផ្សេងផ្សេងគ្នាកំណើនតម្រូវការលើទីផ្សារអន្តរជាតិគឺនៅពេលដែលយើងកាប់ព្រៃឈើសម្រាប់ការជួញដូរនៅលើទីផ្សារអន្តរជាតិនោះវានឹងធ្វើឲ្យព្រៃឈើងាយរងការបាត់បង់តម្រូវការផ្ទៃដីកសិកម្ម
តាមរយៈការទន្ទ្រានព្រៃឈើឬដុតព្រៃយកដីដាំដំណាំជាដើមការអនុវត្តកសិកម្មពាណិជ្ជឬកសិកម្មដុតព្រៃកត្តាទាំងនេះហើយដែលនាំឲ្យមានការបាត់បង់ព្រៃឈើនៅកម្ពុជាជាបញ្ហាគួរឲ្យព្រួយបារម្ភបំផុត។